េក្នុងប្រឡាយនឹងប្តីអោគុណធៀបកាប្រីតើថ្លៃបាត់ទៅទីណាត្បូងពេជ្រណាវាប្រាំងរត់រយមើលលៀនសុំផ្ដោជាទៀនក៏ព្រាពុំបានថាថាអងរឹងធ្លាប់ដេកអងរេធ្លាប់ដាក់ផលឡាចានឆ្នាំងសិននឹងសួរថាតាមចាស់ជីវ៉ាមកទៅណាហើយឥឡូវគិតថាវាចាសួរបងសួររកមកលងមកចាកំទេខ្មៅគីតាចោចាប្រំសុំបៃលិនស្នេហ៍ដូចសូបិនវាចិនគ្មានក្តីមេតាបងយំរកស្រីស្រីសោជាមួយសងសាដៃបងអោបគីតាជីវ៉ាអប់រំស្នេហ៍ថ្មីI'm not afraid.